អឺឡាច់នឹង share 5ដង tag 5អ្នកនឹង follow account ខ្ញុំឬអត់អញ្ចឹងខ្ញុំសូមសំណូមពរទាំងអស់គ្នាហើយអ្នកគ្នាជួយឆែកខ្ញុំតិចណាខនដល់បយូរបយូរនិយាយទៅចិត្តមួយខែភ្លាមបយូរចិត្តមួយខែលេខ5សំណប់ចិត្តលេខ5អញ្ចឹងជួយឆែកមើលបយូរចិត្តមួយខែណាបែបយូរកំពុងចិត្តមួយខែជួយឆែកមើលតិចមើលចាជួយឆែកមើលតិចមើលលេខ5សំណប់ចិត្តលេខ5អរខ្ញុំសូមបញ្ជាក់សំណប់ចិត្តអ្នកគ្នាលេខ5ណាលេខ5បយោបើសិនជាបយោអ្នកដែលគាត់ឡើងដល់100ជាងព្រោះលេខគាត់ទាយដល់10អ្នកគឺត្រូវហើយអ្នកដាក់លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8ខ្ញុំឲ្យទាយតែម្លេះហេគេអញ្ចឹងអ្នកដែលគាត់ទាយលេខ5ហ៎អត់បានសេហ៎គាត់បានសេហ៎ចាអញ្ចឹងលេខតែថ្មីលេខតែថ្មីហ៎បងឈ្មោះអឺថនអឺរិទ្ធិយាហ្នឹងគាត់ក៏បានសេហ៎អត់បានតែចាំឲ្យគាត់គេម្ដងទៀតតោះឥឡូវបយូរឡើង 2k នេះអត់មានឡើងសេនេះតោះអូយមិញខូចបាត់ហើយឥឡូវដូរលេខ100ណាសុំបយូរឡើង 2k តោះ300អ្នកទៀតទេតាន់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 អូយមិញខូចបាត់ទេអើខ្ញុំសំណងពណ៌ណាអ្នកដែលគាត់ចង់លេងលេងស្រួលជាងស៊ីស៊ីចេកចេកផឹកទឹកទៀតណាសំណប់ចិត្តណាគ្រាន់តែសំណប់ចិត្តអស់គ្នាឡាច់និងសែចាឡាច់និងសែថៃចូល friend មានចំនួន5អ្នកចាយ follow account លោករិយាផងណា tag 5 share 5 follow 1 like 1ណាសំណប់ចិត្តណាឥឡូវឈប់ទាយលេខ5ព្រោះទាយលេខផ្សេងខ្ញុំអត់ខ្ញុំយកលុយមិនសិនចាំព្រៃហើយដល់ពេលបយូរអាឡាចាំមើលឡាអាយ៉ាបយូរ2k ទឹកក្ដាប់100មួយបយូរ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 ឲ្យលឿនចុះ 2k ទៀតឥឡូវហើយចាំព្រៃលុយនឹងតត់ទៅមើលលឿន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 បយូរ 2k តា 2k អ្នកដែលគាត់ 2k យកឲ្យគាត់ឲ្យគាត់មុនគេនេះអូន 2k ឡើយអូនឲ្យលឿនមកយមើយមើយអាដល់ចឹងយើងក៏ដឹងយកពីត្រឹមម៉ានទៅទេព្រោះយើងឲ្យទាយតែម្លេះហ្នឹងឲ្យលឿនលឿនណាយកតែលេខយកអូខេអូខេអូខេឥឡូវទៅ 2k ទាយណានៅសល់200ទៀតសំណត់ចិត្តឲ្យលឿនឲ្យលឿនណាចិត្តតែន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 ណៃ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 តែនតែនណៃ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 តែនតែនណៃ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 អូយ1900អី1900សំណប់ចិត្តពឺតមីកូនពឺតសម្រាប់ការទាយតែប្រភេទទេខ្ញុំឲ្យទាយលេខលុយតែមួយឯងអរិពីពីមើលចឹងតោះទាយទាយទាយពីឯងបើទាយត្រូវលក្ខន្តិកៈក្នុងការលេខគឺអនឡាញនិងសែ5ដងថាច់5អ្នក follow account លោកប្រយ៉ាមួយបានលេខកន្លះកន្លងនឹងមកសើមកឆុតទាយលេខតែម្លេះឯងអត់មានទាយពីរលេខឯងសុំទាយតែម្លេះឯងទាយតែម្លេះតែសំណប់ចិត្តអ្នកមានជាអនត្រូវអ្នកមានជាអនត្រូវណាទាយតែម្លេះឯងតោះតាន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 តាំងណៃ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 តានត្រានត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 ្រើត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 ើហើយថ្ងៃនេះខ្ញុំសូមបញ្ជាក់ណាថ្ងៃនេះលោកប្រជាសុំធ្វើប្រម៉ូសិនហើយសុំនិយាយមួយទៀតណាតែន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 អូមានអ្នកគេត្រូវចាំយូម៉ែយូម៉ែតែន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 អត់មានអ្នកគេត្រូវយូម៉ែយូម៉ែលក្ខន្តិកៈនឹងការលេងគឺអូនឡាច់អូនឡាច់និងសែ5ដងថៃ5ដងត្រូវហើយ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 អើត្រូវហើយនេះត្រូវលេខ0លេខ0ត្រូវហើយលេខ0តើឯងលេខអូឡើយតោងវិញបន្តិចមកឃើញហើយតោងកូនបាក់ខ្លាំងពេកហ្នឹងហើយនេះនេះឈ្មោះគេអើយសុខាហ៊ានសុខាហ៊ាននេះហ៊ានមែនសុខាមកយល់ឯងហាយគូតញាត់ផៅលើសុខាហ៊ានសុខាហ៊ានគឺលេខ0ណា
គឺលេខ0លេខ0អើយឯងចាក់លើស្លុងអីគេអត់ឆ្លោះគ្នាទៀតយ៉ាបោះទៅលេងហ្គេមតាមឆ្លោះគ្នាប្រាប់ទៅហើយថាម៉េចអមមានបងកាលណាមិញបងត្រូវតែគាត់បានខ្សែអាណានិយាយទៅកូនហើយបងមិនអត់បានខ្សែឯងអត់បានខ្សែទៀតអ្ហាចូលឥឡូវខ្ញុំមើលសិនឥឡូវមើលខ្សែអត់អូយនិយាយទៅហ្វេនអ្នកគ្នាខ្ញុំសូមបញ្ជាក់ណាហាមខំខ្ញុំណាអលក្ខន្តិកៈក្នុងការលេងឡាច់និងខ្សែចាឡាច់និងខ្សែថាចូលហ្វេននៅចំនួន5អ្នក follow account លោកបរិយា1ចាមានខ្សែអត់ពួកលេងវាស្រួលណាលេងវាស្រួលមែនទេទៀងលេខលុយតែមួយស្រិតអឺតែមួយនឹងទៀងតែមួយហ្នឹងឥឡូវមើលមកគាត់សៀអត់គាត់មានមកសៀទេនេះ Facebook គាត់ហ៎អញម្នាក់ទៀងត្រូវ 2k មិញណាអត់អត់បានសៀដែរមែនទៀតចូល 3k តាអើយខ្ញុំសុំព្រមមែនតាម្ដងទៀតមកសំណងចិត្តទៅមិញអត់បានសៀទៀតទេបានសៀទៀតទេអថេក10 10ក្រុមហើយឥឡូវទៀងម្ដងទៀតអូនតោះយកលេខលុយទៀតអូយសាំខ្ញុំសរុបប៉ុនណាអ្នកដាក់បានឡាច់ឲ្យបានសែណាឡាច់និងសែ5ដងថេច5ដងហើយ follow account ខ្ញុំមួយចាំទៀងលេខលុយឥឡូវបញ្ចូលឡើងណាបញ្ចូលឡើង 3k លេងទៀងលេខលុយតែទៀងលេខលុយអូនជួយម្នាក់ជួយម្នាក់ទេបើពឹងរើបើពឹងដល់យកលុយនេះលេងម្ដងអលឿនសំណាប់ចាលឿនណាចាំផ្លែចាំផ្លែអាឡាមកលេងលុយឡាកត់សែនៅកត់សែនៅកត់សែនៅបើសិនជាបយូអត់តដល់ក៏តនឲ្យទេណាសៀចូលក្រុមណាណាគេណាគេបងស្អីអត់ខនរឹកជាយ៉ាងអូសៀចូលអីគេសៀចូលក្រុមហើយមានឡាញមាន follow អត់បាត់ទៅបាន follow អត់ទេមកយ៉ៃបតាចាំគេថាឥឡូវនឹងមកចៃឥឡូវមកចៃសៀខុបអត់អញ្ចឹងអញ្ចឹងឲ្យគាត់អីចឹងឲ្យគាត់មកអញ្ចឹងបងរត់សាននាងកងរៃតលែកលែកមករត់សាននាងកងរៃតតតតថ្ងៃនេះមានប្រម៉ូសិនទៀតឲ្យសំណប់ចិត្តណាថ្ងៃនេះមានប្រម៉ូសិនពិសេសជាងរដងទៀតកុំទាន់អាតនាសំណប់ចិត្តចង់ដឹងថាថ្ងៃនេះបងរំសាយនាងកោដៃត្រាក់ឡៃមកឲ្យលឿនត្រូវហ្គេមឲ្យនៅអើបន្តមកទទួលអីហ្នឹងហ៎តើសំណើចិត្តណាអូខេអញ្ចឹងសម្រាប់អ្នកគាត់ចង់បានឡៃ1គីឡូហើយខ្ញុំសូមបញ្ជាក់ណាសម្រាប់យប់នេះដោយសារតែអូឡៃលើប្រជាចាអស់ពីស្តុកអលីងហ៎អស់ពីស្តុកតំងដល់ចិត្តអាលីងតំងតំងមិនអត់ចិត្តណាតោះអញ្ចឹងសម្រាប់សំណើចិត្តដែលគាត់ចង់បានឡៃចាដែលគាត់ចង់បានឡៃចាខានថែមឡៃអរខានថែមលេថែមក្រែមយួយសំណប់ចិត្តណាអញ្ចឹងថ្ងៃនេះអូខេឥឡូវថ្ងៃនេះសូមលេណាសំណប់ចិត្តណាអ្នកដែលគាត់យកលេ1គីឡូចាលេ1គីឡូ70ដុល្លារចាទិញលេ1គីឡូថែមលេ1គីឡូសំណប់ចិត្តទិញលេ1គីឡូថែមលេ1គីឡូតើអូនយកលេទៅតោះលេ1គីឡូ
ីឡូថៃមឡែ1គីឡូសំណប់ចិត្តតិលែកឥឡូវនេះសំណប់ចិត្តឲ្យគាត់តិលែកឡែកឥឡូវនេះសំណប់ចិត្តតិលែកឡែកឥឡូវនេះណាឡែ1គីឡូថៃមឡែ1គីឡូថៃម្សៅ2ថ្នាំជន់2អូខេអូនអូខេអូខេតិលែកបើអាឡាយកក្រែនងាយបងតិចក្រែម្ដងឲ្យលឿនតិចមកឡែ1គីឡូ70ដុល្លារតិចឡែ1គីឡូថៃមឡែ1គីឡូថៃម្សៅ2ឡែនេះគឺបំពន់ស្បែកតែម្ដងសំណប់ចិត្តណាគឺជាប្រភេទឡែចិញ្ចឹមស្បែកចាខានតែមក្រែខានតែមខានតែមក្រែមកយូរសំណប់ចិត្តអ្នកដែលគាត់តម្លាក់ឡែយកម្លឹងណាចាអ្នកដែលគាត់តម្លាក់ឡែយកម្លឹងដាក់គាត់ស្រីគាត់ហ្មងណាអញ្ចឹងគឺថែមក្រែមកគាត់ចាថែមក្រែមកគាត់3ដើមទុកលាបជុំថែមមកឲ្យគាត់5សន្លឹកអីគេបង2 4 5ឡែ1គីឡូ70ដុល្លារសំណប់ចិត្តតិចយំដល់ហើយព្រោះស្អាយយកបានឡាយឯណាចាស្អាយយកបានឡាយទេឡែ1គីឡូ70ខ្ញុំប្រម៉ូសិនជូនណាជូន10នាក់សំណប់ចិត្តឯគាត់ចង់បានតម្លាក់លេខឡែ1គីឡូ70ដុល្លារតិច1គីឡូថែ1គីឡូអមតម្លាក់ឯឡើយបងថែមកសៅ2ក្រែម3ដើមម៉ាស់5សន្លឹកចាក្រែម3ដើមម៉ាស់5សន្លឹកសម្រាប់ឡែ1គីឡូ70ដុល្លារតិចឡែ1គីឡូថែឡែ1គីឡូណាតិចឡែ1គីឡូស្អាយបានឡាយឯណាបងឡាយសំណប់ចិត្តណាអូខេឡែ1គីឡូ70ដុល្លារសំណប់ចិត្តឯតម្លាក់លេខឥឡូវនេះគឺចំណាញ់មែនតើបើមានណាអូនមកឡែនេះខ្ញុំជន់មកលេខឯនោះឡែកន្លះគីឡូ35សំណប់ចិត្តឡែកន្លះគីឡូ35ឡែកន្លះគីឡូតម្លៃ35សំណប់ចិត្តណាឡែកន្លះគីឡូតម្លៃ35សំណប់ចិត្តតម្លាក់លេខឥឡូវនេះតំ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 ឡែកន្លះគីឡូ35សំណប់ចិត្តតម្លាក់លេខឥឡូវនេះគឺ free ជូនម៉ាក់3សន្លឹកនិងក្រែ2ដើមចា free ជូនម៉ាក់3សន្លឹកនិងក្រែ2ដើមសម្រាប់សំណប់ចិត្តតម្លាក់លេខមុន10នាក់ចាសម្រាប់សំណប់ចិត្តឯគាត់តម្លាក់លេខមុន10នាក់ណាសម្រាប់ឡែកន្លះគីឡូតម្លៃ35 free ក្រែ2និងម៉ាក់3សន្លឹកតម្លាក់លេខទួនខ្ញុំណាឲ្យព្រោះឲ្យក្រែមាន2សិនអញ្ចឹងសំណប់ចិត្តឯគាត់ចង់បានគឺគាត់តម្លាក់លេខមុនណាចាសំណប់ចិត្តណាក្រែនេះគឺលៀបល្អមែនតើលៀបស្អាតមែនតើអញ្ចឹងសម្រាប់10នាក់អ្នកដែលគាត់តម្លាក់លេខឡែកន្លះគីឡូ35យកឡែ1គីឡូតម្លាក់លេខមកអូនណា free ម្សៅ4ណា free ម្សៅ4អូនតម្លាក់លេខឡើងបង free ក្រែម2ដើមម៉ាស់3សន្លឹកសម្រាប់10នាក់សំណប់ចិត្តដែលគាត់តម្លាក់លេខសម្រាប់10នាក់ណា10នាក់គឺខ្ញុំ free ជូនគាត់តែម្ដងណាអូខេសម្រាប់បងស្រីប្អូនស្រីដែលគាត់ចង់បានឡែ1គីឡូ70ដុល្លារអូនតែ1គីឡូចាសំណប់ចិត្តតែ1គីឡូណាតែ1គីឡូខ្ញុំថែមឡែឲ្យ1គីឡូខ្ញុំថែមម្សៅ2ចាខ្ញុំថែមក្រែមឲ្យ3ពណ៌3ដើមហ្មង3ដើម3ដើមចា free មក5សន្លឹក free មក5សន្លឹកសម្រាប់10នាក់ដំបូងបើតម្លាក់លេខក្រោយសំណប់ចិត្តណាតម្លាក់លេខក្រោយគឺអត់បានទេហើយថ្ងៃនេះសំណប់ចិត្តយកដល់ប្រម៉ូសិនអីទៀតអត់ចង់ដល់ថ្ងៃនេះប្រម៉ូសិនអីសំណប់ចិត្តចង់ដល់ថ្ងៃថ្ងៃនេះប្រម៉ូសិនអីចាចង់ប្រហែលចង់ដល់ណាអញ្ចឹងម្សៅ1 15អូនទិញ2បងថែម4ណាម្សៅ1 15អូនទិញ2បងថែម4ណាសំណប់ចិត្តដែលគាត់តម្លាក់លេខឥឡូវនេះចាទិញ2ថែ4តម្លាក់លេខឥឡូវនេះគឺ free ក្រែមជូន2ដើមម៉ាស់ជូន3សន្លឹកចាម្សៅ2ណា30ដុល្លារអញ្ចឹងអូនចង់បានអូនតម្លាក់លេខណាបើណាអូនតម្លាក់លេខសំណប់ចិត្តអូខេឥឡូវខ្ញុំសុំធ្វើប្រម៉ូសិនណាខ្ញុំសុំធ្វើប្រម៉ូសិនណាអ្នកដែលគាត់ចង់បានចាចង់បានលេខលៀបឃ្លៀកក្នុងឱកាសជប់បន់អ្នកដែលគាត់តម្លាក់លេខខ្ញុំយកតែ50ឈុតទេណាលេខលៀបឃ្លៀកនេះណាហើយមើលឲ្យតាន់សំណប់ចិត្តមើលឲ្យតាន់ណាគឺមកស្ដាយក្រោយណាលេខលៀបឃ្លៀកនេះខ្ញុំយកតែ50ឈុតទេខ្ញុំដាក់តែ50ឈុតទេលេខលៀបឃ្លៀក127អ្នកដែលគាត់យកលេខឃ្លៀកយកនេះ2យកនេះណាតែង2យកនោះ54ដុល្លារតែង2យកនោះរដងខ្ញុំមិនដែរថែមចាមិនដែរថែមម្សៅទេតែ
ែងនេះថែម្សៅមួយចាថែម្សៅមួយក្រែមពីរដើមឡែលៀបឃ្លាកតែងពីរយកនេះតយតយតយសំណប់ចិត្តអើយលើកឡើងណាខ្ញុំយកតែ50ឈុតទេសំណប់ចិត្តឡែលៀបឃ្លាកយកពីរយកនេះចាយកពីរយកហ្នឹងយកពីរយកហ្នឹងថែម្សៅមួយចាថែម្សៅមួយនឹងក្រែមពីរដើមអ្នកដែលក៏តម្លាក់លេខអ្នកដែលក៏តម្លាក់លេខមុនគឺបានណាសំណប់ចិត្តណាសម្រាប់សេតនេះគឺខ្ញុំមិនដារៀបទេតែតាមតែយកនេះទេគឺខ្ញុំតែឲ្យដល់ចិត្តណាអ្នកដែលក៏តម្លាក់លេខចាសំណប់ចិត្តតម្លាក់លេខតន់តន់បើខ្ញុំតម្លាក់លេខតន់គឺអត់ដឹងទេសំណប់ចិត្តណាគឺអត់ដឹងទេអញ្ចឹងអ្នកដែលក៏ចង់បានតម្លាក់លេខមកអ្នកដែលក៏ចង់បានលេខលៀបឃ្លាកហើយលេខលៀបឃ្លាកនេះបើអត់អសងលុយវិញតេញ2 127តេញ2ហ្វ្រីម្សៅ1ក្រែម2ដើមសំណប់ចិត្តយកតែ50ឈុតទេសំណប់ចិត្តណាយកតែ50ឈុតទេសំណប់ចិត្តអ្នកដែលតន្ទឹងរង់ចាំលេខលៀបឃ្លាកនេះតម្លាក់លេខលឿនមកសំណប់តម្លាក់លេខលឿនមកដល់ចិត្តណាអូខេអញ្ចឹងសម្រាប់អ្នកយកឆ្នាំជន់ចាជន់ឈាមឬក៏ជន់កណាត់កូនជន់ដែលសាច់តែប្រើផលិតផលថនណាអូនទិញ2កំប៉ុងបងថែម3អូនតម្លាក់លេខឥឡូវចាបងហ្វ្រីក្រែម2ដើមមក3សន្លឹកបងហ្វ្រីក្រែម2ដើមមក3សន្លឹកណាសម្រាប់អ្នកដែលគាត់ចង់បានជាមួយនៅនេះចាខានថែមក្រែមយូរសាក្រែមទៅចូលស្តុកផលិតផលលក់តម្លៃមិនដែរចេះអូនឯងសួយគេអូនអូនឯងសួយគេសំណប់សួយគេលេងមិនបងលេងហើយឯអូនលេងហើយហ្នឹងតោះអញ្ចឹងអ្នកគាត់តម្លាក់លេខណាពួកអីស្អាតខ្ញុំបានឡាយសំណប់ចិត្តស្អាតពេលថ្ងៃគឺខ្ញុំបានឡាយទេអញ្ចឹងគឺខ្ញុំគិតថាអ្នកហើយខ្ញុំឈប់លេងហ្គេមឯងសំណប់ចិត្តមិនបាច់ខមមិនលេខទេណាមិនបាច់ខមមិនលេខទេអ្នកគាត់យកលេខចាអូថែមខប់ខប់ណាស់អូនខប់ខប់តែម្ដងណាអញ្ចឹងលេខ1គីឡូ70ដុល្លារអូនទិញលេខ1គីឡូបងថែម1គីឡូណាអូនទិញលេខ1គីឡូបងថែម1គីឡូអូនតម្លាក់លេខឥឡូវនេះគឺបងរិយាហ្វ្រីម្សៅអូន2ហ្វ្រីក្រែមអូន3ដើមចាហ្វ្រីម៉ាអូន5សន្លឹកណាហ្វ្រីម៉ាអូន5សន្លឹកតែម្ដងសម្រាប់ចិត្តណាហ្វ្រីម៉ាអូន5សន្លឹកសម្រាប់សំណប់ចិត្តឯគាត់តម្លាក់លេខឥឡូវនេះអញ្ចឹងអ្នកទាំងអស់គ្នាចង់បានតម្លាក់លេខណាចង់បានតម្លាក់លេខបើសិនខ្ញុំបិទឡាយទៅខ្ញុំប្រម៉ូសិនអញ្ចឹងណាខ្ញុំបិទឡាយខ្ញុំលេងប្រម៉ូសិនអញ្ចឹងហ្នឹងលេខលេខគ្នាក៏អញ្ចឹងមីខ្ជិបក៏អញ្ចឹងដែរអូយក1បានអត់បានតើអូនយកគេយកលេខលេខ7លេខលេខ27អូនឯងតម្លាក់លេខឥឡូវបងហ្វ្រីអឺម៉ាយ2សន្លឹកណាបងហ្វ្រីម៉ាយអូន2សន្លឹកណាបងហ្វ្រីម៉ាយអូន2សន្លឹកហ្នឹងហើយហ្នឹងហើយឲ្យតែយក2ឲ្យតែយក2ណាអូសម្រាប់អ្នកដែលគាត់ទិញម្សៅ2ម្សៅ115ណាម្សៅ115ដុល្លារទិញ2ថែម4ម្សៅ115ដុល្លារទិញ2ថែម4អូនទិញ2ថែម4អូនតម្លាក់លេខឥឡូវនេះបងហ្វ្រីក្រែមអូន2ដើមមក3សន្លឹកអូអូយអូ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 យអូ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 យសំណប់ចិត្តណាស្អែកបានឡាយទេសំណប់ចិត្តអ្នកដែលគាត់តម្លាក់លេខយកនេះគឺខ្ញុំប្រម៉ូសិនជូនគាត់ណាសំណប់ចិត្តដែលតម្លាក់លេខយកនេះគឺខ្ញុំប្រម៉ូសិនជូនគាត់តែម្ដងណាអូខេសំណប់ចិត្តឲ្យលឿនតិចបើមីឲ្យលឿនតិចសំណប់ចិត្តណាឡាយ1គីឡូ70អូនឡាយ1គីឡូ70អូនតិច1គីឡូបងថែ1គីឡូណាអូនតិច1គីឡូបងថែ1គីឡូណាអូនតម្លាក់លេខឥឡូវបងហ្វ្រីក្រែមអូន3ពណ៌តយយ៉ាអើយសំណប់ចិត្តអើយសំណប់ចិត្តនេះក្រែ3ពណ៌ហើយក្រែថែម្សៅ2ទៀតថែម្សៅ2ហើយថែមក5សន្លឹកទៀតថែនេះមិនបាច់ចំណេញទេណាថែនេះអស់ច្រើនអស់ច្រើនហ្មងថែនេះមិនបាច់ចំណេញទេទៅអឺមើលទីមកនេះអីគេនេះអាឡាវីឡូសេវារលូតអីទៀតនេះមើលបើលេ1គីឡូ70អូនតិញ1គីឡូថែ1គីឡូទៅតិញ1គីឡូថែ1គីឡូឲ្យលឿនឡើងវីឡូដូចគេចិត្តបាត់បាច់មកបងមានលោកស្អីណាសបួរជិះដាច់ចិត្តបាត់ស្រីជីណាបាត់ស្រីជីណាស្រីជីណាស្រីជី
អស់ឡានងើយហ្នឹងមកស្រីជិតអីអាហ្នឹងជុំលើបិទលុណៃហ្នឹងតាមអូមិនចឹងណោះហ្នឹងហើយអូខេសំណប់ចិត្តណែយកឡាយ1គីឡូ70ដុល្លារអូដល់ឡាយតែម្ដងបានឯងបើឡាយ1គីឡូ70អូយកឡាយ1គីឡូបងថែមឡាយ1គីឡូសំណប់ចិត្តតម្លៃឥឡូវនេះបងហ្វ្រីមិនទៅ2ក្រែ3ដងសំណប់ចិត្តក្រែ3ដងមក5សន្លឹកមក5សន្លឹកចូលបានសំណប់ចិត្តមក5សន្លឹកមីខ្ចប់ចាំផ្លែអូនខ្ចប់ចាំផ្លែមីខ្ចប់ចាំផ្លែទៅអូនអាយយកមីខ្ចប់មួយអូនអាយយកមីខ្ចប់មួយ25បងហ្វ្រីមកអូន2សន្លឹកតែបើសិនជាអូនយកមីខ្ចប់2អូខេសំណប់ចាំផ្លែបងហ្វ្រីក្រែមកអូន2ដើមមកអូន3សន្លឹកណាបងហ្វ្រីក្រែមកអូន2ដើមមក3សន្លឹកសំណប់ចិត្តឲ្យលឿនបើមានឲ្យលឿនណាឆ្នាំជន់ឈាមជន់កណាត់កូនជន់មិនសារតែប្រើផលិតផលខុនណាលែ1គីឡូ70ដុល្លារយកមកសើថែមអីបងយ៉ាអូនសម្លាញ់ដល់ថែមអីទេបើរបស់បងថែមឲ្យអូនយកមកយកបងមិនដឹងធ្វើបាច់តែមានឈប់ត្រាំទៅដោះគោធ្វើភ្លាមសោភ្លាមតម្លៃ35ហ្វ្រីមកសើ4ហ្វ្រីមកសើ4អូនត្រាក់លែលើបងហ្វ្រីក្រែម2ដើមមក3សន្លឹកក្រែម2ដើមមក3សន្លឹកសំណប់ចិត្តឲ្យលឿនបើឲ្យលឿនសំណប់ចិត្តយករៀងដល់ឈប់ឡាយណាយកទៅដល់ឈប់នេះស្អាតបានឡាយហីស្អាតបានឡាយអត់ចិត្តស្អែកគឺអត់បានឡាយតម្ងណត់ចិត្តណាគឺអត់បានឡាយទេសំណប់ចិត្តឲ្យលឿនបើយកលែ1គីឡូត្រាក់លែលើមានយកឆ្នាំជន់តម្លាក់ឡៃបើមានឲ្យលឿនឆ្នាំជន់ពេលថែនឹងជន់3អូនតម្លាក់ឡៃលើហ្វ្រីក្រែម2ដើមម៉ាក់3សន្លឹកណាម៉ាក់3សន្លឹកយកមកខ្ចប់2 50ដុល្លារយកនេះមកខ្ចប់2 50ដុល្លារឲ្យមានតែមកយកនឹងឯណាខ្ញុំសុំបញ្ជាក់គឺមានតែមកយកនឹងតែមកខ្ចប់2 50ដុល្លារហ្វ្រីម្សៅ1ហ្វ្រីក្រែម2ដើមចាហ្វ្រីម្សៅ1ហ្វ្រីក្រែម2ដើមពេញតន់តែមិនតន់ខ្ញុំអត់ដឹងថាធ្វើម៉េចទេមែនតើលែ1គីឡូ70ដុល្លារអូនទិញលែ1គីឡូបងថែ1គីឡូអូនតែឡើយបងហ្វ្រីមិនសូវពីបងហ្វ្រីក្រែ3ដើមលៀបជុំបានតយតយ៉ាងតយតយតយ៉ាងតតតតតតបងហ្វ្រីមកអូន5សន្លឹកណាបងហ្វ្រីមកអូនពីលើ5សន្លឹកទៀតអញ្ចឹងអូនឯងកប់ស្រីកប់លូទៅអុយក្នុងយប់នេះគឺកប់ទាំងអស់គ្នាតែម្ដងណាសំណប់ចិត្តចង់បានតម្លាក់លេខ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 ណាសំណប់ចិត្តណាចង់បានតម្លាក់លេខតយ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 ទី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 លេខ1គីឡូយប់នឹងអស់ទៀតហើយទីទីទីហាតាមជួមឈាមជួមកណាត់កូនជួមដោយសារតែប្រើផលិតផលខោអូនទិញ2កំប៉ុងបងថែមកអូន3កំប៉ុងអូនត្រាក់លែឥឡូវបងរយ៉ាហ្វ្រីក្រែមកអូន2ដើមហ្វ្រីមកអូន3សន្លឹកតយយ៉ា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 ណាចំធូរនេះធូរមកពីណាចំណត់ចិត្តនេះណាលែ1គីឡូ70ដុល្លារយកនេះផ្ដោតទៅលើលែទៀតហើយណាសម្រាប់ចិត្តណាបើសិនត្រាក់លែពេញខ្ញុំកំពុងឡាយគឺតយយ៉ាត្មងណាលែ1គីឡូ70ទិញ1គីឡូថែ1គីឡូសំណប់ចិត្តឯងក៏តម្លាក់លែឥឡូវនេះចាទិញខ្ញុំហ្វ្រីមិនសើឲ្យ2ចាខ្ញុំហ្វ្រីក្រែមឲ្យ3ដើមចាខ្ញុំហ្វ្រីមកឲ្យ5សន្លឹកលក់ឯងបាត់កូតលក់ទៀះហ្មងណាលក់តលក់ទៀះយកមកលក់លែទៀតណាយកលុយលក់លែលក់ទៀះយកលុយមកលក់ដែរសំណប់ចិត្តណាអានោះអត់មានបងខ្ញុំនេះសំណប់ចិត្តកឹកមើលទៅចំណាញ់តយយកចំណាញ់ឲ្យនេះលែឡៅប្រយ៉ាមកកំប៉ុង6ខំមិនមែនមកកំប៉ុង2ខំទេណាសូមបញ្ជាក់ណាមិនមែនមកកំប៉ុង2ខំទេចាមិនមែនមកកំប៉ុង2ខំទេហើយខ្ញុំលក់រោស៊ីអីក៏ដោយណាយកណែតិចតួចខ្ញុំអត់រោស៊ីកហកគេទេអត់មានក្រែមមួយដើម10ដុល្លារទេណាអត់មានកហកក្រែមមួយដើម10ដុល្លារទេអ្នកខ្លះតែក្រែមមួយដើម